រឿងថ្មីមួយទៀតឲ្យបងប្អូនពេលនេះគឺសមត្ថកិច្ចបានប្រកាសស្វែងរកកូនកំមុំវ័យ17ឆ្នាំម្នាក់ដែលបានរត់ចោលកូនកំឡោះនៅយុបផ្សំដំネイចបាទហេបាទបងប្អូនកំឡោះកំឡោះណាបានឃើញណាបាទជួយចាប់យកមកវិញផងបាទដោយកូនកំមុំនឹងបានរត់ចោលណាស់រត់ចោលកូនកំឡោះ នៅក្នុងយុបផ្សំត្នេកស្រាប់តែដល់ម៉ោងរាត្រីផ្សំត្នេកហើយស្រាប់តែបាត់កូនក្មុំបាទធ្វើឲ្យកូនកឡោះនឹងហោទឹកភ្នែកម៉ាត់ម៉ាត់បាទហោទឹកភ្នែកម៉ាត់ម៉ាត់តែម្ដងបាទហើយយុបឡើងគឺដេកបាញ់ជីងចក់តែម្នាក់ឯងបាទនៅក្នុងមុខនឹងទៅបាទហើយរឿងនេះគឺកើតមាននៅឯខេតព្រៃវែងបាទ ដោយករណីបាត់ខ្លួនកូនក្រមុំនៅយុបសោមដំណើរនេះបានកើតឡើងកាលពីវេលាថ្ងៃទី8ខែកុម្ភៈឆ្នាំ2022នៅចំណុចភូមិប្រស្រែលិចឃុំកញ្ជ្រាចស្រុកកញ្ជ្រាចក្នុងខេត្តព្រៃវែងបាទហើយនារីដែលត្រូវជាកូនក្រមុំអាយុ17ឆ្នាំម្នាក់បានសម្ RACT ចាត់រត់ចេញពីផ្ទះ ចូលកូនកំឡោះនៅយុបផ្សំតំネイដោយមិនដឹងមូលហេតុគណៈឪពុកម្ដាយបានដាក់ពាក្យបណ្ដឹងឲ្យសមត្ថកិច្ចជួយស្រាវជ្រាវរោគផងបាទហើយលោកសមត្ថកិច្ចហ្នឹងក៏បានឲ្យដឹកបន្តទៅថាដោយកូនក្រមុំដែលរត់ចេញពីផ្ទះខាងលើមានឈ្មោះវៃវិជារាហៅស្រីវីនអាយុ17ឆ្នាំដែលរស់នៅភូមិប្រសរាយលិច គុំកញ្ជ្រាចស្រុកកញ្ជ្រាចនៅខេត្តប្រៃវែងបាទហើយកូនស្រីដែលបាត់ខ្លួននេះគឺបានចេញពីផ្ទះដោយខ្លួនឯងចោះចោលកូនកំលោះតែម្ដងបាទនៅរៀនត្រីផ្សំតํานេកក្នុងថ្ងៃដែលគៀកនឹងដល់ម៉ោងផ្សំតํานេកទៅហើយມັນដឹងជាទៅទីណានោះទីបាទហើយបើតាមសមត្ថកិច្ចហ្នឹងគឺកំពុងធ្វើការស្រាវជ្រាវស្វែងរកបាទហើយសមត្ថកិច្ចក៏បានអំពាវនាវដល់ប្រជាពលរដ្ឋ បើបានប្រតិះឃើញនារីខាងលើក៏សូម ريكا មកមជ្ឈមណ្ឌលប្រចាំបញ្ជាលេខ117នៃអគារស្នងការនគរបាលជាតិឬតំណែងទៅឪពុកនារីនោះតាមលរយៈលេខទូរស័ព្ទ012 711និង387បាទសូមបញ្ជាក់លេខទូរស័ព្ទម្ដងទៀតគឺលេខទូរស័ព្ទ012 711និង385 បាទបាទសិនជែកបងប្អូនបានឃើញបាទរូបភាពកូនក្មុំណាខ្ញុំនឹងដាក់រូបកូនក្មុំនៅខាងលើវីដេអូនឹងដែរដើម្បីឲ្យបងប្អូនស្គាល់បាទអីបងកូនក្មុំនេះគឺស្អាតបោះគាត់ដែរបងប្អូនណាគឺស្អាតបោះគាត់ដែរហើយកូនកន្លាស់នឹងគឺដេញបាញ់ចាប់នៅឯហ្នឹងក្នុងមុខហ្នឹងនៅរៀតត្រីផ្សំនំពេកហ្នឹងបាទខំជូតຫມាត់បាទខំត្រៀមឡើងមកឆ្ងាញ់ពីថ្ងៃហើយ បាយយប់ឡើងដល់ម៉ោងផ្សំទំនេកឈឹងកូនក្មុំរត់បាត់បាទមិនដឹងថាកូនក្មុំគាត់ស្រឡាញ់កូនកំឡោះឬអត់ឬក៏ម៉ែឪចាត់បង្ខំឲ្យកាបានដល់ម៉ោងផ្សំទំនេកបាទគ្នាមិនព្រមណាបាទគ្នាមិនព្រមក៏រត់ប្រាច់បានសមោលឈឹងតែម្ដងបាទដោយមិនដឹងរត់ទៅទីណាទេហើយមិនដឹងជារត់ទៅជាមួយអ្នកណាបាទដោយមិនមានអ្នកណាដឹងឡើយបាទ នៅពេលដែលកូនក្មុំរត់នឹងគឺកំពុងតែមានភ្នៀវច្រានកកកបាទនៅពេលដែលមានភ្នៀវច្រានកកកកំពុងតែចូលរួមផឹកស៊ីរមសប្បាយក្នុងថ្ងៃមង្គលការនឹងណាបាទនៅពេលដែលទទួលភ្នៀវទទួលឲ្យចប់បាទកាត់นมកាត់ឲ្យចប់នឹងគឺកូនក្មុំគឺផ្លាស់កអាវឲ្យគឺរត់បាត់ឈឹងតែម្ដងបាទហើយ កូនក្មុំណាមិនបានជិះរົດចោលមង្គលការមើលចេញមកមកបកស្រាយបន្តិចមើលបាទមកបកស្រាយនៅកន្លែងសាព័ត៌មានយើងខ្ញុំក៏បានដែរបាទស្ថាប័នសាព័ត៌មាន CCTV Hot News យើងខ្ញុំនឹងរងចាំធ្វើការស្រាយបំភ្លឺពីសំណាក់កូនក្មុំណាបាទបើមានបញ្ហាអីចូលខ្លួនទៅនយោបាយប្រាប់ឪពុកម្ដាយទៅបាទបើមិនពេញចិត្តកូនកំឡោះគេនឹង ចូលខ្លួនទៅនិយាយប្រាប់ឪពុកម្ដាយទៅបាទកំឲ្យឪពុកម្ដាយគាត់ព្រួយគាត់បារម្ភអញ្ចឹងណាបាទហើយបងអូនហ្នឹងគឺស្អាតបាទណាស់បាទស្អាតបាទមែនតពេញសាច់ពេញឈាមណាបាទទៅប្រាប់ឪពុកម្ដាយទៅកូនបាទថាខ្ញុំមិនឆ្លាញ់កូនកំឡោះនេះទេឬមួយក៏យ៉ាងណាបាទប្រាប់ដើម្បីឲ្យកូនកំឡោះគេអស់ចិត្តផង បាទបើអញ្ចឹងទេម៉ែអើនឹងបាទម៉ែអើពងម្ដាយបងប្អូននឹងប្រកាសជាសងថ្លៃបណ្ដាការគេនឹងឈួតហើយណាបងប្អូនណាបាទបាទសិនជាបងប្អូនរត់ចោលកូនកឡានឹងប្រកាសជាគេប៉ឹងហើយកូនកឡោះប្រកាសជាគេប៉ឹងទាបណ្ដាការគេវិញហើយបងប្អូនណាបាទអញ្ចឹងហើយកូនកឡោះណាកូនក្មុំណាបាទ មេត្តាទៅផ្ទះហើយនិយាយប្រ ਾਬ ទៅបើមិនជាមានរឿងអីពេញចិត្តកូនកឡោះឬមួយក៏អត់ប្រ ਾਬ ទៅណាបាទប្រ ਾਬ ចោះបាទបើខ្លួនមិនឆ្លាញ់កូនកឡោះណាបាទអើយសោកស្ដាយមែនតើណាកូនកឡោះបាទសោកស្ដាយមែនតើមិនដឹងថាគ្នានឹងអន់ចិត្តបបណ្ណាទេបាទខូចចិត្តខូចថ្លើមបបណ្ណាទេបាទខំចូលដណ្ដឹងខំ អឺរកលុយមកចោលដណ្ដឹងខំឆ្លឡាញ់តាំងពីយូរបើជាដល់ថ្ងៃកាយប់ផ្សំតំពេចបើជាប្រពន្ធបាទរត់ចោលបាត់សមោឆឹងបាទធ្វើឲ្យខ្លួននឹងដេកអន់ទៀសអន់តេងបាទអឺដេកមិនលក់ពេញមួយយប់តែម្ដងបាទដោយសារកូនក្មមប្រពន្ធរត់ចោលបាទអឺឲ្យក៏បាននោមគ្នាទៅដាក់ពាកបណ្ដឹងនៅឯប៉ុស្តិ៍សមាគម ដើម្បីឲ្យបងៗសមាជិកនឹងធ្វើការជួយស្វែងរកកូនកំមុំគាត់ផងបាទហើយបងអូនស្រីណាបាទមានរឿងអីណាបាទចូលខ្លួនមកដោះស្រាយជាមួយគ្នាមកបាទមកដោះស្រាយជាមួយកូនកំឡោះមកបើសិនជាមិនស្លាញ់កូនកំឡោះប្រាប់គេតាមត្រង់ណាប្រាប់គេតាមត្រង់បាទហើយប្រកាសជាខាងកូនកំឡោះនឹងប្រកាសជាទាថ្លៃទឹកដោះយកទៅវិញហើយ បាទបើសិនជាយើងមិនរួមរស់នៅជាមួយគេណាបាទអញ្ចឹងហើយបាទម៉ែឪក៏សូមផ្ដាំទៅម៉ែឪបន្តិចណាបងប្អូនណាបាទបើសិនជាកូនមិនឆ្លាញ់គេហើយកុំចាប់បង្ខំឲ្យកូនរៀបការអីបាទវាអញ្ចឹងណាបងប្អូនបាទវាអញ្ចឹងបាទវាមិនស្រួលទេអាកូនមិនឆ្លាញ់គ្នានេះនឹងបាទជួនកាលកាហើយនឹងអាច បាទអាចរោរឿងវាយតបឆ្លូគ្នាយ៉ាងទៅវាអំពលຕົកដល់ម៉ៃឪនឹងបាទបាកូនបាទបាកូនស្រឡាញ់គ្នាហើយរៀបការទៅតែបើខាកូនមិនស្រឡាញ់គ្នាកូនមិនយល់ព្រមការទេបាទកុំរៀបការឲ្យកូនអីបាទនំអំពលទេបាទក៏រោងថ្ងៃការវិរុទ្ធបတ်ចឹងហ៎បាទហើយរົດបတ်ទៅណាទឹកភ្នែកម៉ៃឪនឹងបាទ ដោយសារអីបាទទី1គឺសងថ្លៃបណ្ដាការបើសិនជាខាងប្រុសគេប៉ិដឹងបាទគេប៉ិដឹងប្រកាសជាសងថ្លៃបណ្ដាការឲ្យគេវិញហើយបាទហើយលួយយកទៅចាត់ចែងការអស់មកកណោបងប្អូនណាបាទហើយបានលួយនេះណាទៅអឺសងថ្លៃបណ្ដាការគេទៀតបាទហើយបើសិនជាឪពុកម្ដាយក្រទៀតអានឹងគឺកម្មធំហើយបាទកម្មមែនតើដែរបាទហ្នឹងហើយបងស្រីណា បើសិនជាមានបញ្ហាអីណាចូលទៅនិយាយប្រាប់ឪពុកម្ដាយណាបើសិនជាឆ្លឡាញឬក៏មិនឆ្លឡាញខាងប្រុសបាទចង់ផ្ដាច់ពាកចង់លេងលះគ្នាវិញក៏តាមនឹងទៅបាទតែទៅផ្ទះសិនណាកុំរត់គេចខ្លួនបាត់ឆឹងចឹងបាទមកឲ្យបងប្អូននឹងពិសេសប្តីរបស់បងណៃនឹងគឺប្រកាសជាគាត់បាទតាមស្វាស្វែងរកបងប្អូនហើយបាទទឹកភ្នែកទឹកសើបហើយពេលហ្នឹងបាទត្រឡប់ទៅផ្ទះវិញណាបាទ នឹងហើយបងប្អូនអរគុណច្រើនណាស់អរគុណច្រើនសូមបញ្ចប់តែត្រឹមនេះបើមានពាក្យពេចន៍លှោះលួខ្វះខាតត្រង់ណាសូមរំលងក៏សូមខន្តីអភ័យទោសពីចំណាក់បងប្អូនផងបាទសូមអរគុណសូមគ្រប់លាជួបគ្នានៅវីដេអូក្រោយ